ជំរាបសួរអតិថិជនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំនៅប្រភេទរទេះរុញដែលមានឈ្មោះថាប្រភេទរទេះរុញ L1 ទីបិទប្រភេទនេះគឺងាយស្រួលក្នុងការប្រើប្រាស់បងឡាទីជាមួយនឹងយកទៅតាមខែចាប្រភេទនេះគឺអាចថតទៅមុនបានរហូតដល់120គីឡូចុះក្រហើយស័ក្តិសមជាមួយអ្នកដែលគាត់កំពុងតែស្វែងរកប្រភេទរទេះរុញដែលប្រើជាសាមញ្ញប្រចាំថ្ងៃរុញទៅនេះទៅនោះឬក៏រុញទៅខេត្តអីគឺគាត់អាចធ្វើការប្រើប្រាស់ប្រភេទនេះបានប្រភេទនេះគឺជាប្រភេទដែលមានសាច់តុនចាផ្នែកខ្នងជាមួយនឹងផ្នែកអង្គុយហើយមួយទៀតប្រភេទកន្លែងដាក់ដៃចាក្រដៃគឺជាប្រភេទអេប៉ុងតុនចាងាយស្រួលក្នុងការប្រើប្រាស់គឺជាប្រភេទកង់ដែលមានយ៉ាងពីរជាន់កង់ធំងាយស្រួលក្នុងការអ្នកជំងឺគាត់ប្រឡាក់ទីខ្លួនឯងហើយមានប្រាំងផ្នែកខាងក្រោមទាំងសងខាងចាហើយសម្រាប់ផ្នែកខាងលើក៏យើងមានស្រាក់លើគ្នាចាសម្រាប់ប្រភេទនេះគឺយើងមានកប៉ៅផ្នែកខាងក្រោយដែលយើងមានបោះ logo Lee Supply នៅលើហ្នឹងហើយសម្រាប់ប្រភេទរទេះរុញនេះផងដែរគឺយើងមានជាខ្សែក៏បាត់ដូចគ្នាចាសម្រាប់ធ្វើការដាក់លើអ្នកជំងឺណាចាមកគាត់ធ្លាក់ឬក៏អីចឹងណាប្រភេទនេះគឺយើងអាចធ្វើការបោះបានជាមួយនឹងរុញទៅងាយស្រួលក្នុងការប្រើប្រាស់ខ្លាំងមែនតើប្រភេទនេះវារីកស្រាលហើយវា smooth ណាអញ្ចឹងយើងនឹងធ្វើការបោះជូនអតិថិជនទាំងអស់គ្នាមើលថាបើយើងយកទៅខេត្តអីយើងគួរបោះវាមិនអញ្ចឹងចាប្រភេទនេះគឺយើងគ្រាន់តែធ្វើការលើផ្នែកចុងជើងហើយយើងធ្វើការលើផ្នែកខាងនេះជាការស្វែងតែម្ដងអញ្ចឹងគឺវាមានភាពទូចស្រាប់ក្នុងការលើកទីចាហើយយើងអាចធ្វើការលក្ខណៈពិសេសទៅទៀតយើងអាចធ្វើការបត់នៅផ្នែកកគឺយើងគ្រាន់ធ្វើការចកត់នៅកន្លែងកលឹះនេះទាំងសងខាងគឺយើងអាចធ្វើការកាត់តម្រាក់វាមកបាននេះចាអញ្ចឹងរាល់ក្រោយកាត់បត់ហើយគឺរូបរាងវាគឺទូចបែបនេះអញ្ចឹងគឺងាយស្រួលក្នុងការប្រើប្រាស់ជាមួយយកទៅខេត្តខ្លាំងមែនតើហើយសម្រាប់ការតម្លើងវិញគឺយើងគ្រាន់តែធ្វើការលើកវាចេញមកវិញមកនេះចាតម្លើងវាមកវិញមកជាការស្វាត់តែម្ដងអញ្ចឹងសម្រាប់អតិថិជនដែលគាត់ចង់បានជាប្រភេទរទេះរុញដែលមានពណ៌ស្អាតហើយស្រួលក្នុង